មួយឆ្នាំបន្ទាប់ពីការចាប់ផ្ដើមនៃសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនលោកបូជាចារ្យព្រះសហគមន៍កាតូលិកម្នាក់បានរៀបរាប់ពីរបៀបដែលទាហានអ៊ុយក្រែនម្នាក់បានរួចផុតពីការស្លាប់ដោយការអធិដ្ឋាននិងការសូត្រផ្គំនៅក្នុងបទសម្ភាសជាមួយសារព័ត៌មាន ACI ព្រានសាដែលជាដៃគូសហការរបស់ទីភ្នាក់ងារព័ត៌មានកាតូលិកលោកបូជាចារ្យជូសាហ្វេតបូយកូប្រចាំនៅព្រះសហគមន៍អ៊ីវ៉ាណូហ្វ្រង់គីនៅភូមិខាងលិចអ៊ុយក្រែនបានលើកឡើងអំពីបដិហាដែលបានកើតមានឡើងកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងទៅលោកបានបន្តថាមានពេលមួយទាហានម្នាក់បានប្រាប់គាត់ថាបន្ទាប់ពីបានចាក់ចេញពីកន្លែងដែលគាត់កំពុងប្រចាំការដើម្បីសុទ្ធធរនោះគ្រាប់បែកមួយបានធ្លាក់ពីលើមកលោកបូជាចារ្យបាននិយាយថាដូច្នេះដោយការអធិដ្ឋានតាមការសុខគមរបស់គាត់បានជួយគាត់ឲ្យរួចពីសេចក្តីស្លាប់លោកបូជាចារ្យបានសង្កត់ធ្ងន់ថាក្រៅពីរឿងបដិហានេះតាមពិតទៅនៅមានរឿងជាច្រើនទៀតដែលព្រះសហគមន៍កាតូលិកបានធ្វើនៅក្នុងអំឡុងពេលនៃការផ្ទុះសង្គ្រាមដ៏រន្ធត់លោកបាននិយាយទៀតថាមនុស្សជាច្រើនកំពុងប្រឈមមុខនឹងសេចក្តីស្លាប់នៅក្នុងប្រទេសអ៊ុយក្រែនហើយប្រជាជនអ៊ុយក្រែនត្រូវបានគេស្គាល់ថាជាអ្នកការពារប្រជាជននិងទឹកដីរបស់ពួកគេយោងតាមការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សចាប់ពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022នៅពេលដែលការវាយប្រហារប្រដាប់អាវុធរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនបានចាប់ផ្ដើមរហូតដល់ថ្ងៃទី12ខែកុម្ភៈឆ្នាំនេះមានជនស៊ីវិលចំនួន 18,955 នាក់ត្រូវបានកត់ត្រាក្នុងប្រទេសនៅក្នុងនោះមនុស្ស7,199 នាក់បានស្លាប់និង 11,756 នាក់រងរបួស។